សូមគោរពជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាជាអភិបាលអភិបាលរងខេត្តក្រុមប្រឹក្សាខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃនិងប្រជាពលរដ្ឋក្នុងខេត្តស្វាយរៀងទាំងមូល មានក្តីរន្ធត់ក្តុលអត់ឧបមាដោយអ្នកឧកញ៉ាមហាភក្តីសពបុរិស័កភោគាធិបតីហ៊ុននាងជាអគ្គពុទ្ធសាសនុបត្ថម្ភនៃព្រះរាជាណាចក្រកម្ពុជាជាបិតាដ៏ឧត្តមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានទទួលមរណភាពនាថ្ងៃទី12ខែកក្កដា ឆ្នាំ2013ត្រូវនឹងថ្ងៃសុក្រ5កើតខែអាសាឍឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2557វេលាម៉ោង4:10នាទីទៀបភ្លឺក្នុងជន្មមាយុ90ឆ្នាំដោយជរាពាធក្នុងឱកាសប្រកបដោយក្តីក្តុកក្តួលរំជួលចិត្តក្រៀមក្រំរកទីបំផុតគ្មាននេះ ខ្ញុំបាទយើងខ្ញុំសូមសេចក្តីអនុញ្ញាតសម្ដែងនៅសមណតុកយ៉ាងជ្រាលជ្រៅចូលរួមមរណតុកដមហាក្រៀមក្រំបំផុតក្នុងក្តីសង្វាយសោកស្ដាយអឡោះអាល័យជាអនេកកបកាប្រកបដោយគិរវៈភក្តីដ៏ខ្ពង់ខ្ពស់និងកតញ្ញូតាធម៌ដមហាជ្រាលជ្រៅបំផុតចំពោះអ្នកឧកញ៉ាមហាភក្តីសពបរិស័កភោគាធិបតីហ៊ុននាងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលអ្នកឧកញ៉ាមហាភក្តី បានដាក់ជនសង្ឃាលាចាកលោកលាចាកបុត្រាបុត្រីចៅទួតលាចាកពីយើងខ្ញុំចាកពីប្រសង់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបដែលកំពុងគោរពប្រតិបត្តិគ្រប់ពេលវេលាចំពោះកាយវិការនិងទឹកចិត្តដ៏មហាប្រពៃសប្បុរសថ្លៃថ្លារបស់អ្នកឧកញ៉ាមហាភក្តីសប្បុរិស័កភោគាធិបតីក្នុងវិស័យព្រះពុទ្ធសាសនាដើម្បីនាំមកនូវសេចក្តីសុខ សន្តិភាពនិងសុភមង្គលនៅក្នុងព្រះរាជាណាចក្រកម្ពុជាគ្រប់កាលៈទេសៈការបាត់បង់នៅវត្តមាននៃអ្នកឧកញ៉ាមហាភក្តីសប្បុរិស័កភោគាធិបតីនាឱកាសនេះគឺជាការបាត់បង់នៅអគ្គមហាប្រតិចារដ៏ឧត្តមឧត្តមនៃព្រះពុទ្ធសាសនាដែលជានិច្ចកាលអ្នកឧកញ៉ាមហាភក្តីបានបំពេញនូវគំរូព្រះភាពប្រកបដោយភក្តីភាពដ៏ឧត្តមឧត្តមដើម្បីលើកស្ទួយវិស័យព្រះពុទ្ធសាសនា រួមចំណែកក្នុងការការពារកសាងមាតុភូមិកម្ពុជាឲ្យមានសន្តិភាពសុភមង្គលនិងមានការអភិវឌ្ឍរីកចម្រើនសុបោសបាយរុងរឿងប្រកបដោយចេរភាពជាថ្មីម្ដងទៀតខ្ញុំបានយើងខ្ញុំសូមលំអោនកាយឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធអ្នកឧកញ៉ាមហាភក្តីសប្បុរិស័កភោគាធិបតីហ៊ុននាងសូមបានចាប់បដិសន្ធិក្នុងសុគតិភពគ្រប់គ្រប់ជាតិ កុំបីឃ្លៀងឃ្លាតឡើយសូមសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនិងសម្តេចកតិប្រធានបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់មេត្តាទទួលនៅក្រវៈភក្តីដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំបាទយើងខ្ញុំធ្វើនៅខេត្តស្វាយរៀងថ្ងៃទី12ខែកក្កដាឆ្នាំ2013អភិបាលខេត្តនិងជាតំណាងក្រុមប្រឹក្សាខេត្តមន្ត្រីរាជការ កងកម្លាំងប្រដាប់អាវុធប្រសង់និងប្រជាពលរដ្ឋខេត្តស្វាយរៀងហត្ថលេខានិងត្រាជាង